បាទសុំជំរាបសួរដល់បងប្អូនទាំងអស់ណាដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដល់បងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន EBC បាទក៏មានបរិធានបတ်លើកយកមកជំរាបជូនបងប្អូនបងប្អូនមួយទៀតបរិធានបတ်ដែលត្រូវលើកយកមកជំរាបជូននេះតាក់ទងទៅនឹងអឺបញ្ហាសុខភាពពិសេសមួយ ណេះដែលកន្លងមកហ្នឹងគឺថាអឺបងបងបងប្អូនភ្នាក់ច្រើនដែលមានបញ្ហាសុខភាពហ្នឹងមិនដឹងថាទៅធ្វើយ៉ាងម៉េចដើម្បីទុបស្កាត់កំអុយជំងឺនេះរ៉ាំរ៉ៃទៅមុខទៀតណេះអញ្ចឹងប្រធាននមត់ដែលត្រូវលើកយកមកជម្រាបជូនគឺតកតងទៅនឹងថាតើអោសុតណេះអោសុតហ្នឹងអាចណេះគ្រប់គ្រាន់ដែរទេសម្រាប់ទុបស្កាត់នៅជំងឺលិឈាមឬក៏ នឹងថាតើជំងឺលើសឈាមប្រើត្រឹមតៃអស់សុទ្ធនឹងតើគ្រប់គ្រាន់ដែរទេណាយើងបរិធានបတ်នេះគឺសំខាន់ពីព្រោះមានមនុស្សច្រើនដែលមានជំងឺលើសឈាមហើយគាត់អាចបានដឹងណាគាត់អាចបានដឹងនៅការប្រើប្រាស់ក៏ដូចជាថាមានវិធីយ៉ាងណាដើម្បីកុំឲ្យជំងឺនេះវាកាន់តែដាបទៅណាដែលយើងសង្កេតឃើញកន្លងមកអ្នកលើសឈាមនឹងជួនកាលយើងប្រើថ្នាំនេះ អឺត្រូវដំបងដល់យូរឆ្នាំហ្នឹងលេងត្រូវហ่ะទៅដាក់អាឆ្នាំផ្សេងទៀតណ៎អឺឆ្នាំលេងផ្សេងទៀតហ្នឹងគឺប្រើមករយៈហ្នឹងក៏បានតែត្រូវអញ្ចឹងទៅដល់យូរលេងត្រូវប្រើតែដោអាផ្សេងទៀតឃើញណ៎ដោច្រើនបែបច្រើនយ៉ាងច្រើនមុខណ៎អឺដុះហ្នឹងក៏ចេះតែឡើងទៅទៀតណ៎អញ្ចឹងយើងសង្កេតឃើញអញ្ចឹងអញ្ចឹងហើយបានខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC នេះសូមធ្វើការលើកពិនធានប័ត្រ តាក់តងទៅនឹងបញ្ហាលើសឈាមហ្នឹងសារជាថ្មីទៀតជាពិសេសសង្កត់ធ្ងន់នៅទលឺថាតើការប្រើប្រាស់អសុទ្ធវាអាចគ្រប់គ្រាន់ដែរទេនៅក្នុងការគ្រប់គ្រងសម្ពាធឈាមនេះណាបាទអញ្ចឹងមុននឹងចូលទៅដល់បទបង្ហាញខ្ញុំបាទក៏ធ្វើការជម្រាបជូនតាក់តងទៅនឹងប្រព័ន្ធផ្សព្វផ្សាយបាទជាពិសេសហ្នឹងគឺយើងមានការផ្សព្វផ្សាយតាមប្រព័ន្ធ YouTube បាទក្រុមហ៊ុន MBC យើង យើងមានផ្សព្វផ្សាយតាមប្រព័ន្ធ YouTube ដែលមាន channel បាទ channel ឬក៏ channel ហ្នឹងឬក៏ប៉ោសប៉ោសក៏បានដែរហ្នឹងភាសាខ្មែរគេហៅថាប៉ោសចឹងទៅបើតាមភាសាអង់គ្លេសថា channel បាទគឺ channel ក្នុង YouTube ហ្នឹង EBC ពលិសុខភាពបើមិនបងបងប្អូនបងប្អូនចង់ណាចង់មើចង់តាមដានចង់ស្ដាប់ណាទស្សនានៅបញ្ហាសុខភាពដែលខ្ញុំបានលើកជាពិធានបត់នេះមួយនេះមួយយកមកជម្រាបជូននោះគឺ ន uh, e ៅក្នុង YouTube នឹងឯងដែលយើងវាយពាក្យថា EBC -ក្លៀតិចទៅពន្លឺសុខភាព EBC នឹងជាភាសាជាភាសាអង់គ្លេសបាទហើយ-ក្លៀទៅអក្សរខ្មែរពន្លឺសុខភាពណាចំណែកឯเพจហ្នឹងក៏យ៉ាងដែរเพจហ្នឹងគឺ EBC -ក្លៀទៅពន្លឺសុខភាពដូចគ្នាណា EBC ដូចគ្នាណាពន្លឺសុខភាពមានเพจមួយទៀតគឺឈ្មោះរបស់គេបាទផ្ទាល់តែម្ដងណា pang li hou ជាភាសាឡាត់តាំង P A N G L W E H O U V ណា pang li hou ហើយ Facebook នោះក៏ចឹងដែរ Facebook នោះក៏ pang li hou ដែរណាបើចឹងអាចដំណាក់តំណងសួរនំអឺតាក់តងទៅនឹងឬក៏អាចនឹង comment ឬក៏យ៉ាងណាដែរចង់សួរនំឬក៏តាក់តងលេខទូរស័ព្ទផ្ដល់ក៏បានដែរបើមិនមានបញ្ហាមិនតាន់ក្រុមហ៊ុន EBC គឺមានទីតាំងនៅផ្ទះលេខ266 ផ្លូវលេខ150បាទក្រោយមន្តីពេទ្យលោកសំឬកកើតមន្តីពេទ្យលោកសំចម្ងាយប្រហែលជា250ម៉ែត្របាទតេកតងមកលេខទូរស័ព្ទបាទតេកតងមកលេខទូរស័ព្ទមាន012ឬ015 012ឬ015 98 11 25 98 11 25មកខ្សែទៀត088 088ថែមលេខ8មួយទៀត បាទ088 8181ទៀត98 11 25 981125បាទអញ្ចឹងនេះជាជាលេខទូរស័ព្ទអាចទំនាក់ទំនងណាបើសិនបងបងប្អូនទាំងអស់មានបំណងចង់តេតតងសួរនាំរឿងរាវសុខភាពហ្នឹងអាចអញ្ជើញតេតតងឲ្យចង់តាមដានតេតតងរឿងសុខភាពហ្នឹងគឺថាអញ្ជើញមើល YouTube ចោះណាផ្ដាល់ជាចំណេះដឹងបាទ បាទអញ្ចឹងចូលទៅដល់ប្រធានបတ်របស់យើងសំខាន់បាទតើការប្រើអុសុតគ្រប់គ្រាន់ដែរទេសម្រាប់ជំងឺលើឈាមណាជាទូទៅយើងឃើញវិទ្យាសាស្ត្រនៅក្នុងការដោះស្រាយទុបទល់នៃជំងឺលើឈាមនេះគឺដែលយើងប្រើអុសុតត្រឹមទៅជាការប្រើអុសុតត្រឹមទៅហើយបើមិនសមនោះសួរថាតើគ្រប់គ្រាន់ដែរទេណាពួកអ្នកខ្លះគាត់អត់បានយល់ នោះអាចបានយល់ពីពីគេហៅថាមូលហេតុច្បាស់លាស់ត定តទៅនឹងជំងឺលើឈាមដូចនេះគាត់ក៏ចេះតែប្រើអញ្ចឹងទៅហើយទៅតាមហ្នឹងហើយជាឈាមហ្នឹងជិតតែឡើងមួយថ្ងៃកាត់មួយថ្ងៃកោមួយថ្ងៃកាត់មួយថ្ងៃកោយ៉ាងនេះបាទអញ្ចឹងឥឡូវសុំអញ្ជើញតាមដើមណាតើការប្រើប្រាស់សុខគ្រប់គ្រាន់ដែរទេសម្រាប់ជំងឺលើឈាមណាឥឡូវចូលទៅដល់ជំងឺលើឈាម តាមពិតជំងឺលើសឈាមខ្ញុំបានអត្ថាធិប្បាយរៀបរាប់ម្ដងរួចស្រេចទៅហើយប៉ុន្តែដើម្បីភ្ជាប់ជាមួយនឹងប្រធានបត់អឺខ្ញុំបាទក៏លើកសារជាថ្មីម្ដងទៀតឲ្យបងៗបងប្អូនទាំងបានជ្រាបយល់ដឹងច្បាស់អំពីជំងឺលើសឈាមបាទជំងឺលើសឈាមជាប្រភេទជំងឺដែលបង្ហាញអំពីសម្ពាធឈាមឡើងខ្ពស់ជាងធម្មតាគេណាជាជំងឺបង្ហាញអំពីសម្ពាធឈាមឡើងខ្ពស់ជាងធម្មតា ណ៎បាទហៅថាលើកឈាមលើកឈាមហ្នឹងគេហៅថា high blood pressure ឬក៏ hypertension ណ៎មានន័យថាម៉េចមានន័យថាជំងឺសម្ពាធឈាមឡើងខ្ពស់សម្ពាធឈាមហ្នឹងយ៉ាងម៉េចស្អីទៅហៅថាសម្ពាធឈាមពាក្យថាសម្ពាធសម្ពាធហ្នឹងគឺកម្លាំងកម្លាំងសង្កត់កម្លាំងបុកកម្លាំងប៉ះកម្លាំងវាយអីចឹងទៅអាហ្នឹងហៅសម្ពាធដែរហៅថា pressure pressure ហ្នឹងណា ប uh, ាទអញ្ចឹងឈាមហ្នឹងក៏ដូចគ្នាដែរអញ្ចឹងសម្ពីតឈាមចង់និយាយថាគឺជាគឺជាកម្លាំងឈាមដែលរត់ទៅបុកនឹងចិញ្ចាំងសរសៃឈាមអាហ្នឹងហៅថាសម្ពីតឈាមហើយណាឈាមវារត់ចឹងរត់ទៅបុកនឹងចិញ្ចាំងទិសឈាមចឹងអានេះចិញ្ចាំងអញ្ចឹងចឹងរត់ទៅបុកណាអាកម្លាំងបុកហ្នឹងគេហៅសម្ពីតហ្នឹងគេណាហើយដល់កម្លាំងបុករបស់ឈាមហើយនឹងសរសៃឈាមហៅថាសម្ពីតឈាមគេណាបាទអញ្ចឹងនឹងជំងឺ ដែលបង្ហាញអំពីសម្ពីតឈាមឡើងខ្ពស់អញ្ចឹងកម្លាំងបុកនឹងប្រមាណឧទាហរណ៍ថាឥឡូវស្តង់ដាគេឲ្យធ្វើ100 110ក្នុង1ម៉ៅឧទាហរណ៍ល្បឿនណាល្បឿនបុក1ម៉ៅកម្លាំងបុកវា110ក្នុង1ម៉ៅទីល្បឿនវាអញ្ចឹងណាហើយដល់ពេលកម្លាំងបុកវាមិនធ្វើ100ដល់ឡើង120 130 140 150 160អីចឹងទៅអញ្ចឹងអានឹងវាខ្លាំងណាវាខ្លាំងគេណាខ្លាំងជាងធម្មតាណាហើយខ្លាំងជាងធម្មតានឹងវាធ្វើយ៉ាងម៉េចបានខ្លាំងជាងធម្មតា អឺម៉េចម៉េចបានតើគ្រោះធណៈយ៉ាងម៉េចបើខ្លាំងជាងធម្មតាហ្នឹងវាខូចក្រិនទិសឆៀមអីហូហាយជាដើមលាក់ចឹងទៅណាអាហ្នឹងអាហ្នឹងពយលម្ដងណាប៉ុន្តែឥឡូវសុំលើកពីប្រធានបတ်តកតងប្រើថ្នាំគ្រប់គ្រាន់ដែរទេហ្នឹងអញ្ចឹងយល់ហើយណាអាហ្នឹងពយលត្រួសត្រួសឡើងវិញតាមប៉ិតអញ្ចឹងសម្ពីតឈៀមគឺជាកម្លាំងរបស់ឈៀមដែលរត់ទៅបុកនឹងទិសឆៀមណាហើយអញ្ចឹងបុកខ្លាំងពេកទៅវាលឹះវាលឹះធម្មតាអ្នកណាក៏មានសម្ពីតឈៀមបុកដែរអា អឺជំងឺលើសឈាមនេះវាជាជំងឺយើងថាដឹងណាជាជំងឺទូទៅដែលត្រូវកើតគ្រប់គ្នាបាទតែត្រូវកើតគ្រប់ពួកយើងមានសម្ពាធឈាមរੂយស្រាច់អីទាំងមនុស្សម្នាក់ម្នាក់មានសម្ពាធឈាមរੂយស្រាច់អីតែនេះឃើញបើអត់មានសម្ពាធឈាមមិនបังឈាមនឹងថ្កល់គ្រោះថ្នាក់បាត់ហើយបាទអញ្ចឹងអឺកំឡុងអឺសួរថាតើសម្ពាធឈាមប្រមាណដែលលឹះសម្ពាធឈាមប្រមាណដែលធម្មតាសម្ពាធឈាមប្រមាណដែលទៀបជ្រុលណា ជាទូទៅសម្ពាធឈាមយើងបាទយើងមើលសម្ពាធឈាមដែលធម្មតាដែលដែលជាទូទៅហ្នឹងគឺថាវាអាចខុសៗគ្នាណាអាចខុសៗគ្នាចាប់ពី90លើ60អាហ្នឹងចាត់ទុកធម្មតាក្រោមរហូតដល់120ណាលើ80ណាបាទនិយាយថា90លើ60ឬក៏100លើ70តែខ្មែរយើងថា10លើ លើលើ7លើយ៉ាងទៅណាដែលយើងនិយាយកាត់ណាបាទឬក៏10 11បាទ11ណែលើ80អីយ៉ាងទៅណាលើ70អីយ៉ាងទៅឬក៏12ណាហ្នឹងខ្ពស់ហ่าអញ្ចឹងសម្ពីតឈាមណាបាទវាមានវាមានអញ្ចឹងបើមិនលើសពី12ឡើងទៅចូលដល់13 14អាហ្នឹងស្ថាបញ្ហាហើយបាទសម្ពីតវាហ្នឹងសម្ពីតរត់បុកណាគេគេវោះសម្ពីតហ្នឹងកម្លាំងបុករបស់ឈាមទៅនឹងដសៃឈាមហ្នឹង បាទអញ្ចឹងបងប្អូនពលយល់ណាតកតងរឿងសម្ពីតឈៀមឡើងខ្ពស់ហ្នឹងគឺយើងដឹងហើយថាបើសិនសម្ពីតឈៀមយើងចាប់ពីក្បាល12ឡើងទៅលឺបណ្ដើបណ្ដើណាក្បាល12ឡើងទៅបាទ12លើលើ80 13លើ90អីហូហៃឡើងទៅលហូតទៅបាទនឹងនិយាយនេះហើយបើសិនសម្ពីតឈៀមយើងធ្លាក់មក80លើ50អី ཅ ឹងចាំអានឹងអានឹងខ ساوي សម្ពីតឈៀមខ ساوي អាសម្ពីតឈាមនេះបើខ ساوي ពេកក៏អត់បានលឺខ្លាំងពេកក៏អត់បានអញ្ចឹងវាត្រូវស្តង់ដាណាស្តង់ដាអឺលឺខ្លាំងពេកយើងប្រឈមការខូចទៅសៃឈាមការខូចទៅសៃឈាមការណាការអឺដែលប្រុងបាច់ប្រុងអីហ្នឹងតាកតងហ្នឹងហើយបើខ ساوي ពេកក៏អត់បានខ ساوي ពេកឧបមាថាមានខ្លាញ់មានអីជង្កល់ខ្លាញ់វាកកស្ងាត់យោបណ្ដោយក៏មានដែរអញ្ចឹងអាខ ساوي ពេកក៏អត់បានអាខ្លាំងពេកក៏អត់បានឃើញណាអស់វាស្មើនឹងអញ្ចឹងលម្អើរបស់វាណា អានឹងហៅថាសម្ពាធឈាមធម្មតាហើយបើបសិនឧបករណ៍ខ្លាំងជ្រុលអានឹងអត់បានទេណែខោយពេកអាចកាំងកាំងបានស្ទះសរសៃឈាមហៅ stroke ប្រភេទស្ទះហើយបើខ្លាំងពេកអាច stroke ប្រភេទដាច់ដែលថា heramozic stroke ឬក៏មួយទៀត ischemic stroke ណែបាទអានឹងអានឹងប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 ្អូនឲ្យយល់ហើយណែតកតងសម្ពាធឈាមអញ្ចឹង ជាទូទៅយើងដឹងហើយណាកំឡុងដែលឈៀមរត់តបុកនិងសម្ពីតឈៀមបុកទៅនឹងចង្យ៉ាងសາຍឈៀមហៅថាហៅថាសម្ពីតឈៀមបើលើសធម្មតាលើសស្តង់ដាអាហ្នឹងគេហៅថាលើសបាទហើយយើងនិយាយពីមូលហេតុដែលបង្កឲ្យមានជំងឺលើសឈៀមកាត់ខ្លីៗណាបាទមូលហេតុដែលបង្កជំងឺលើសឈៀមហ្នឹងតើវាមូលហេតុអីខ្លះណាជំងឺលើសឈៀមបង្កឡើងដោយកត្តាច្រើនយ៉ាងប៉ុន្តែកត្តាចម្បងគឺវ័យចាស់ នឹងកតាផ្សំជាច្រើនទៀតណែឃើញណាបាទជាមើលលើឈាមវាវាផ្សំកតាច្រើនយ៉ាងហ្នឹងយើងត្រូវដឹងណាកតាច្រើនយ៉ាងណែដែលនោមឲ្យលើឈាមមិនមែនតែមុគទេប៉ុន្តែកតាដែលមុគធំជាគេដែលលើកយោមកជំរាបជូនសម្រាប់បងបងប្អូនប្អូនហ្នឹងគឺថាវ័យចាស់នឹងឯងវ័យចាស់ជរានេះអញ្ចឹងហើយយើងដឹងហើយថាកណ្ណចាស់អវ័យអវ័យទាំងអស់វាត្រូវដាបវាត្រូវត្រុតត្រោមវាត្រូវសឹករិចរិល ជារឿងធម្មជាតិណាជារឿងធម្មជាតិអញ្ចឹងក្នុងប្រព័ន្ធឈាមរបស់យើងក៏ដូចគ្នាដែរតែកាលណាវ័យចាស់ទៅវាវាខ្សោយអស់ហើយប្រព័ន្ធឈាមរបស់មនុស្សចាស់មានដូចក្មេងបាទអញ្ចឹងនាំឲ្យយើងលើសឈាមឃើញចាស់ចាស់ច្រើនលើសឈាមអញ្ចឹងនឹងវ័យចាស់ក្មេងមិនសូវទេណាអញ្ចឹងបើយើងសិក្សាអំពីជំងឺលើសឈាមនេះឲ្យច្បាស់លាស់អានេះវាជាជំងឺធម្មជាតិដែលមនុស្សត្រូវមានជាប្រចាំត្រូវមានជាប្រចាំឃើញទេ អ្នកណាក៏ត្រូវមានជំងឺលិឈាមនឹងដែរព្រោះយើងមានសម្ពាធឈាមរួចដល់ពេលយើងចាស់ទៅប្រព័ន្ធឈាមយើងវាធ្លាក់បាទអវ័យចាស់គឺប្រព័ន្ធឈាមសរសៃប្រព័ន្ធសរសៃឈាមបៃដងនឹងគឺថាប្រែប្រួលវាខ្សោយពេកឬក៏ខ្លាំងពេកបាទនេះថាវាអត់ស្មើទេភ្នាក់ភ្នាក់ច្រើនគឺវាខ្សោយណាភ្នាក់ច្រើនគឺអញ្ចឹងតែកាលណាចាស់ទៅណាបាទវាប្រែប្រួលអស់ហើយវាមិនមែនដូចក្មេងនៅនឹងណាប្រព័ន្ធប្រព័ន្ធសរសៃឈាមបៃដងដែលយើងហៅថា អ uh, ឺ vasculaire uh, blood system ហ្នឹងណាប្រព័ន្ធសរសៃឈាមឯដូនហ្នឹងគឺថាវាប្រែប្រួលវាខុសប្រក្រតីអស់ហើយណាវាអាចនឹងជាទូទៅវាអាចនឹងខ ساوي វាមិនសូវជាខ្លាំងទេណាឬក៏អ្នកខ្លះខ្លាំងពេកជ្រុលអ្នកខ្លះខ ساوي ពេកជ្រុលយល់ទេវាច្រើនអញ្ចឹងហើយសរសៃឈាមដតៃដតៃទៀតហ្នឹងរឹងក្រិនណាសរសៃឈាមដតៃទៀតហ្នឹងរឹងរឹងហើយក្រិនណាវាក្រាស់វាក្រាស់ សរសៃឈាមធម្មតាវាស្ដើងណាក ாங்க វាស្ដើងវាមានមានសើវាវានៅយឺតនៅយឺតយឺតនឹងយើងដូចកស៊ូអញ្ចឹងវានៅយឺតនៅរីកឃើញណាវានៅបាត់បែនបានហ្នឹងនិយាយពីសរសៃឈាមនៅដែលនៅធម្មតាដល់ពេលចាស់ទៅសរសៃឈាមវាមិនអញ្ចឹងឯណាបាទសរសៃឈាមវាត្រូវរឹងវាត្រូវក្រិនវាត្រូវក្រាស់ជាងមុនឃើញទេ វិញចឹងណែក្រាស់ជាងមុនបូកផ្សំជាមួយនឹងខ្លាញ់អឺច្រើនកូលេស្តេរ៉ុលហ្នឹងបូកផ្សំជាមួយនឹងអឺការបាត់បង់ភាពយឺតបូកផ្សំជាមួយនឹងកតាឈាមខាប់អីទៀតនៅសរុបរួមទៅគឺថានាំឲ្យសម្ពាធឈាមដើមមិនប្រកក្តីបាទសម្ពាធឈាមដើមមិនប្រកក្តីឃើញទេអញ្ចឹងវ័យចាស់ជរានេះវាជារឿងធំជាងគេណែជារឿងធំដែលបង្ហាញអំពីការដែលត្រូវមានសម្ពាធឈាមឡើងខ្ពស់ ណ៎ដូចយើងឃើញស្រាប់ឯងក្មេងមានឡើងឯណាក្មេងមានដែលចេះឡើងឈាមអីអាយុ4 5 10 20អីងាយទេបាទយូយូមានករណីអីអាហ្នឹងវាមិនបាច់និយាយទេបើករណីវាយើងមានផ្សេងទៀតហើយដល់ទៅពេលចាស់នេះគឺថា100អ្នកវាសឹងទៅដល់100លើកឈាមនឹងឯងណ៎គ្រាន់តែមុននឹងក្រោយអ្នកខ្លះរៀងរៀងនៅប្រសើរបានយូអញ្ចឹងគ្រាន់លើកអ្នកខ្លះព្រមតខ្សែលើកហ៎ អ្នកខ្លះអាច ਲੋ ដរហូតដល់45អីបើគិតបំផុតពី50លើសគេណាបាទវាត្រូវតែលើសជាធម្មតាអានឹងយើងយើងត្រូវយល់អញ្ចឹងជំងឺលើសឈាមណាអញ្ចឹងហើយកត្តាធំជាងគេគឺកត្តាវ័យចាស់ជរាណាវ័យចាស់ជរាដែលជាកត្តាចម្បងនៅក្នុងមូលហេតុនៃការបង្កឲ្យមានជំងឺលើសឈាមហ្នឹងបជាច្បាស់អញ្ចឹងណាបាទហើយវាមានកត្តាវ័យចាស់ហ្នឹងបជាសិនកត្តាវ័យចាស់ដូចខ្ញុំនិយាយអញ្ចឹងថា សរសៃឈាមវារឹងវាក្រិនវាក្រាស់អីទេអឺមានឈាមខាប់វាបាត់បងភាពយឺតណាវាមានកូលេស្តេរ៉ុលច្រើនណាសរុបរួមទៅអាអ្នកប្រព័ន្ធឈាមទាំងមូលនៅក្នុងរាងកាយនៅប្រព័ន្ធឈាមមកមកទัวខ្លួនហ្នឹងគឺទៅទ្រមតែទៅទាំងអស់រឹងទាំងអស់ក្រិនទាំងអស់ធ្លាក់ទាំងអស់ណាដល់អញ្ចឹងទៅធ្វើឲ្យសម្ពាធឈាមហ្នឹងដើរមិនប្រកបកដី នេះដើមមិនប្រខក្តីនេះនេះដែលជាបញ្ហាចោតឃើញដូច្នេះហើយបានបងបងប្អូនទាំងអស់គួរតែយល់ឲ្យច្បាស់ពីជំងឺលឺឈាមណាបើយល់មិនច្បាស់ទេចុងកលយើងអត់បានដោះស្រាយឲ្យបានត្រឹមត្រូវអញ្ចឹងបាននៅក្នុងប្រធានប័ត្រនេះលើកថាតើអសត់នឹងគ្រប់គ្រាន់ដែរទេនៅក្នុងការជួយដោះស្រាយបញ្ហាសម្ពាធឈាមឬក៏ជួយទប់ទល់សម្ពាធឈាមឬក៏ថាគ្រប់គ្រាន់ដែរទេក្នុងការជួយព្យាបាលជំងឺលឺឈាម បាទអញ្ចឹងអញ្ចឹងឥឡូវទៅឡប់មករឿងយើងវិញថាវ័យចាស់ជរាហ្នឹងឯងដែលជាមូលហេតុណាហើយវាផ្សំវាមិនតែតែចាស់ឯងវាផ្សំរឿងច្រើនទៀតណាកតាផ្សំនោះគឺគឺគឺច្រើនរឿងទៀតដែលយើងត្រូវដឹងដែលយើងត្រូវដឹងណាអញ្ចឹងឥឡូវនេះគឺខ្ញុំបាទជំរាបជូនគេនេះជាជាជារូបភាពដែលបង្ហាញអំពីសរសៃឈាមហ្នឹងវារឹងវាក្រិនវាក្រាស់វាមានកូលេស្តេរ៉ុលអីជាដើមឡាក់ណា ណាសរសៃឈាមនឹងអត់ស្មើអត់ स्मूथ អីគេទេណាសរសៃឈាមនឹងគឺថាវាធម្មតាយើងឃើញឃើញទៅໃສនៅខាងក្រៅឃើញណាសរសៃឈាមចាស់ៗនៅខាងក្រៅឃើញណាមើលបើយើងអត់បាច់មើលទៅក្នុងឯងមើលខាងក្រៅដឹងហេសណាសរសៃដៃទៅໃສជើងណារបស់មនុស្សចាស់ហ្នឹងគឺថាវាប៉ោងវារីកវារឹងណាហើយបើនិយាយពីខាងក្នុងវិញມັນខុសគ្នាទេព្រោះគាត់នឹងយើងមើលមិនឃើញវានៅខាងក្នុងហ្នឹងណាអាហ្នឹងចាំបញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងណា បាទអញ្ចឹងហើយយល់ពីជំងឺលិឈាមនឹងឲ្យច្បាស់អ ó តាកតងទៅនឹងមូលហេតុផ្សំឃើញទេតាកតងទៅនឹងមូលហេតុផ្សំយើងដឹងហើយថាមូលហេតុដែលបង្កមានជំងឺលិឈាមដោយសារវ័យចាស់ជរាជាមូលហេតុធំណាមូលហេតុចំបងដែលអត់មានអ្នកណាម្នាក់កិច្ចផុតទេក្រៅពីមូលនឹងក្រោយណាវ័យចាស់ហ្នឹងមូលហេតុបន្ថែមមកបន្ថែមដែលនាំឲ្យមានជំងឺលិឈាមទៀតនោះឃើញទេគឺដោយសារតើជក់បរិយា ទីមួយគឺដោយសារជក់បរិយនិងភក្សសារឃើញអាចជក់បរិយភក្សសារនេះវាជំរុញវាជំរុញបដ្ឋែមបាទជំរុញឲ្យមានអាចជំងឺលឿនឈាមបដ្ឋែមទៅទៀតណាយើងវិจัยហើយហើយបើសិនតែយើងຈະអ្នកជក់បរិយឬក៏ជក់ពីខ្មែងមកទៀតអាហ្នឹងក៏ក៏រញទៀតវាធ្វើឲ្យជាតិផ្សែងហ្នឹងធ្វើឲ្យឈាមខុសប្រកដីព្រោះផ្សែងហ្នឹងវាមានអាពពកកាវហ្វ្រីរ៉ាឌីកាល់ ពពុះមេរុកសរៃដែលជាមេរុកបង្កឲ្យប្រព័ន្ធឈាមហ្នឹងມັນມັນល្អដែរអាពួករ៉ាដិកាល់ហ្នឹងណាហើយអាផ្សែងហ្នឹងឯងដែលជាអ្នកបង្កើតមេរុកសរៃហ្នឹងគេហ្នឹងអញ្ចឹងវាចូលទៅក្នុងឈាមយើងហ្នឹងបង្កបញ្ហាទៅដល់ឈាមធ្វើឲ្យឈាមហ្នឹងលំហោมันបានល្អគេណាបាទស្រាហ្នឹងក៏អញ្ចឹងដែរហើយយើងមានជំងឺលើឈាមកាលណាផឹកស្រាទៅវាធ្វើទុកដល់តព្វបេះដូងដល់ប្រព័ន្ធឈាមតែម្មូលហ្នឹងឯងគេហ្នឹងជាតិស្រាហ្នឹងបាទអាហ្នឹងអាហ្នឹងក៏តាផ្សំដែរ កត្តាមួយទៀតគឺអសកម្មភាពខាងរាងកាយបាទតកតោងពេលខ្លះហ្នឹងគឺថាកត្តាផ្សំយើងវាអាចបានធ្វើសកម្មភាពខាងរាងកាយដោយជារការហាត់ប្រាណនៃចំណោមលក្ខឃើញទេអញ្ចឹងធ្វើឲ្យទៅសៃឈាមហ្នឹងវាកាន់តាដាបហើយណាអាចបានហាត់ប្រាណអត់បានអីហ្នឹងមានតែទៅសៃឈាមវាដាបណាទៅសៃឈាមអ្នកហាត់ប្រាណហ្នឹងវាធ្វើឲ្យទៅសៃឈាមយ៉ាងម៉េចទៅសៃឈាមវាយឺតវាយោវាដើរបានត្រឹមត្រូវណាសៃឈាមយើងណា we rich we we តុនណាដល់យើងអាចហាត់ប្រាណទៅសៃឈាមមួយរួមទៅទាំងអស់ហ្នឹងឯងវាបូកវ័យចាស់ហ្នឹងវាទៅតែទាំងអស់គ្នាហ្នឹងឯងអញ្ចឹងបាននៅក្នុងគោលការណ៍សុខភាពគេឲ្យយើងហាត់ប្រាណអ្នកកតាផ្សំការដែលมันបានហាត់ប្រាណហ្នឹងនាំឲ្យសម្ពាធឈាមហ្នឹងកាន់តែឡើងឃើញណាទទួលទានអាហារប្រៃពេកអាហ្នឹងអាហ្នឹងអាហ្នឹងកតាផ្សំហ្នឹងឃើញណាកតាផ្សំ តតួលទៀនអាហារប្រៃពេចអាហារប្រៃពេចនឹងក៏នាំឲ្យសម្ពាធឈាមកាន់តែឡើងដែរហេតុអីបានសម្រពាធឈាមឡើងដោយសារតើអាហារប្រៃការទទួលទានប្រៃមានន័យថាជាតិអំបលវាច្រើនបាក់ជាតិអំបលវាច្រើនកាលណាអំបលច្រើនទឹកកើនឡើងហ่ะព្រោះទឹកចាំជួយនៅក្នុងការទាញអំបលណារំលាយអំបលដូច្នេះកាលណាទឹកកាន់កើនឡើងសម្ពាធនៅក្នុងខ្លួនកាន់តែកើនឡើងអូខេទេ ប <chat> ាទអានឹងអានឹងអានឹងជាតិប្រៃដែលនាំឲ្យលឺឈាមហ្នឹងគឺកតាហ្នឹងឯងណាហើយវាមិនមែនក្រងប៉ុណ្ណឹងវាធ្វើទុកដល់តម្រង់នោមទៀតហើយតម្រង់នោមក៏ជាផ្នែកមួយនៃការដែលគ្រប់គ្រងសម្ពាធឈាមដែរឃើញណាវាដឹងតអដឹងតគ្នារឿងអញ្ចឹងបានថាការទទួលទានប្រៃវាជាកតាផ្សំជំរុញឲ្យសម្ពាធឈាមហ្នឹងកាន់កាន់តែធ្ងន់ណាកាន់តែខ្លាំងឃើញណាបាទអញ្ចឹងហើយបានយើងត្រូវដឹងយើងត្រូវដឹងថាបើយើងលឺឈាមហើយយើងអត់ដឹងខ្លួនថាយើងមាន ហើយយើងអដឹងខ្លួនយើងទៅជាទទួលទាននឹងចូលចិត្តអប្រៃទៀតនេះអានេះវាជាបញ្ហាចោតដែរឃើញទេបាទអញ្ចឹងហើយបានបញ្ញល់ជូនបងបងប្អូនឲ្យបានច្បាស់អញ្ចឹងឲ្យបានជ្រាបអញ្ចឹងអញ្ចឹងការទទួលទានប្រៃនេះជាជាជាមូលហេតុជំរុញឲ្យជំងឺលុជាមកកើតឡើងចំណុចមួយទៀតកើតជំងឺ stress បាទអ្នកកើតជំងឺ stress ហ្នឹងរុញតែ stress ហ្នឹងវាធ្វើទុកបែកដងព្រោះវាមានអាសញ្ញាបញ្ជូនពីប្រព័ន្ធគូក្បាលណា ទៅឲ្យបេដងហ្នឹងកាន់តែដើរខ្លាំងកាន់កាន់ដើរខ្លាំងវារុញសម្ពាធឈាមកាន់តែឡើងគេទេបាទនៅពេលដែល stress ហ្នឹងគឺពាក់ព័ន្ធនឹងគូក្បាលទាំងឯងអញ្ចឹងគូក្បាលវាបញ្ជាទៅបេដងវាកាន់តែដើរបាត់ហ្នឹងគេទេនឹងអញ្ចឹងតេកតងគ្នាអញ្ចឹងអូមួយទៀតគឺតេកតងហ្សែនពូជណាពូជណាតេកតងលឺឈាមណាផ្នែកមួយនៃជំងឺលឺឈាមក៏តេកតងពូជប៉ណ្ណពូជហ្នឹងមិនជារឿងមួយផ្សេងប៉ណ្ណតែគាត់ទៅយល់ជូនអញ្ចឹងដែរណាបាទការដែលជំរុញឲ្យមានជំងឺ គឺតកតងទៅនឹងជំងឺទុលិមួកនិងជំងឺទុលណោមយើងវាមានជំងឺលក្ខៀងស្រាប់ហើយបើដល់ពេលបដោយឲ្យខ្លួនទុលិមួកទៀតអានឹងកាន់តែរុញសម្ពាធឈាមឡើងឃើញណាបដោយខ្លួនឲ្យទុលិមួកទៀតដល់ទុលទុលទុលណោមទៀតកាន់តែរុញសម្ពាធឈាមឡើងឃើញណាពេលពេលដែលយើងទុលិមួកបាត់ជើងមិនអស់ណាសម្ពាធវាចាប់ដើមឡើងនៅក្នុងខ្លួននេះចាប់ដើមមក ខ្ cial វាអត់ដើរត្រូវទេខ្ cial ក្នុងខ្លួនហ្នឹងគឺវាអត់វាអត់ដើរបានល្អទេបតុលណែនពេលដែលវាសម្ពីតវាឡើងនៅក្នុងក្នុងក្នុងពោះក្នុងពពៀនវាធ្វើຕົកទៅដល់បៃដូងណាអាហ្នឹងយើងនិយាយទល់ខ្លាំងណាប៉ណ្ណេះចង់និយាយទូទៅអញ្ចឹងពេលតែធ្វើຕົកដល់បៃដូងបៃដូងប្រចាំបាច់ខ្លាំងសម្ពីតឈាមឡើងទៀតឃើញទេអអាទុលនោមក៏អញ្ចឹងដែរទុលនោមបានន័យថាម៉េចបានន័យថាសម្ពីតទឹកវាឡើងតែកាលណាសម្ពីតទឹកឡើងសម្ពីតឈាមក៏ឡើងដែរដេញតគ្រាគេណា រឿងអញ្ចឹងអញ្ចឹងបានយើងត្រូវយល់អំពីមូលហេតុឲ្យច្បាស់បាទអំពីមូលហេតុឲ្យច្បាស់នៅក្នុងការអឺដោះស្រាយឲ្យបានត្រឹមត្រូវបើយើងមិនដឹងទេអានឹងយើងរសនៅទាំងយ៉ាប់ហើយណាតកតងជំងឺមួយមួយដូចនេះខ្ញុំបាទលើកប្រធានបដយកមកជម្រាបជូនណាមានជំងឺខូចតម្រង់ណោមមានជំងឺខូចតម្រង់ណោមហ្នឹងវាធ្វើឲ្យសម្ពាធឈាមឡើងដោយស្វ័យប្រវត្តអាហ្នឹងអញ្ចឹងបាទអ្នកខូចតម្រង់ណោមជាទូទៅត្រូវតែមានសម្ពាធឈាមឡើងជាទូទៅហ្មងបាទណា ចឹងហើយបានពញ្ញុលជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងយើងស្ដាប់យកមូលមូលហេតុចម្បងដែលនាំឲ្យលឺឈាមគឺជំងឺវ័យចាស់ចុរាបានហៅថាមនុស្សហ្នឹងគាត់ចាស់គាត់វ័យចាស់គាត់ត្រូវទៅលើជាធម្មតាគេនេះព្រោះវ័យចាស់ហេតុអីបើលឺតើសៃឈាមវាក្រិនវារឹងវាខូចវាស្ពៀតណាវាបាត់បែងលែងបានវាក្រាស់ជាងមុនតើសៃឈាមហើយកតាផ្សំប្រមាណជាជក់បរិភ័ក្ឆាអសកម្មភាពខាងរាងកាយ ទទួលទានអាហារប្រៃពេកកើតជំងឺ stress ទល់ល្មួកទល់ណោមណាខូចតម្រង់ណោមអាតងអស់នេះរុញជំងឺនឹងការធ្ងន់ទៅធ្ងន់ទៅបាទរុញជំងឺការធ្ងន់គាត់ថាអានេះយើងដឹងហើយណាបាទអញ្ចឹងបងបងប្អូនយល់ពីជំងឺហ្នឹងអនិយាយពីរបៀបដោះស្រាយជាទូនទៅយើងដឹងហើយការព្យាបាលជំងឺលើឈាមជាពិសេសជំងឺលើឈាមជាជំងឺបន្ទាន់ណា ឡើងឈាមភ្លាមភ្លាមហ្នឹងអត់មានអីទៅជួយកើតក្រៅពីអសត់ទេណាក្រៅពីអសត់ទេណាដាច់ខាត់គឺត្រូវតែលេបថ្នាំបើមិនលេបថ្នាំទេអានឹងគ្រូរងគ្រូណាអាមានយ៉ាងវាធ្វើទុកណាបាទអញ្ចឹងព្យាបាលបែបលក្ខណៈបន្ទាន់ហ្នឹងត្រូវលេបថ្នាំហើយថ្នាំលឺឈាមណាដើម្បីបចុះសម្ពីតឈាមអានឹងជេរទូទៅយើងដឹងណាបាទក្រុមគ្នាទាំងអស់ត្រូវតែលេបហើយហើយជាពិសេស អ្នកដែលមានសម្ពីតឈៀមលឺហ្នឹងគឺដាច់ខាតត្រូវមានធ្នំតាមហើយបើនិយាយពីកូលកាត្រូវតែលេបឲ្យបានទៀងទាត់ណាឲ្យបានទៀងទាត់បាទអត់មានចាំថ្ងៃណាលេបតែតែចាស់ហើយត្រូវតែលេបហើយហ្នឹងតែច្រើនណាជួងកាល់មួយគ្រាប់អញ្ចឹងគាត់កន្លះគ្រាប់អីចឹងទៅអាស្រ័យទៅលឺអ្នកគេហៅថាសម្ពីតឈៀមហ្នឹងវាឡើងធ្ងន់វាស្រាលប៉ុន្តែចាំបាច់ត្រូវលេបហើយចាំបាច់ត្រូវយកធ្នំតាមខ្លួន ពេលបោះសម្ពីតឈាមនេះឡើងមួយថ្ងៃកាត់មួយថ្ងៃកៅទេវាមិនប្រាប់ឲ្យយើងដឹងមុនទេបាទអ្នកខ្លះទៅណាត្នៃឆ្ងាយចឹងឡើងឈាមមកពេកនឹងភ្លៀមបាទអ្នកខ្លាំងអង្គយអង្គយឡើងឈាមវិជមាត់វិកកអញ្ចឹងទៅអ្នកខ្លះដើរដើរវល់ដួលដាច់តខ្សែឈាមអីចឹងជាដើមលាក់អញ្ចឹងវាវាអាចមានប្រាប់ឲ្យដឹងមុនទេបាទជំងឺលើឈាមនេះអាចមានដល់យើងមិនចេះគ្រប់គ្រងមិនចេះថែទាំអានឹងគឺប្រឈមនៃការគ្រោះថ្នាក់ អញ្ចឹងបានចាំបាច់ត្រូវត្រូវយកតាមតាមឲ្យជាប់ណាហើយចាំបាច់ត្រូវប្រើប្រាស់បានតែម្ដងត្រូវបាទមានលោកតាលោកយាយភៀកច្រើនគាត់អាចបានយល់អញ្ចឹងគាត់ចេះតែប្រដោយខ្ញុំអត់អីទេខ្ញុំអត់អីទេណាហើយដល់វាឡើងក្រឹបទៅគ្រូធ្នាក់ណាភ្លៀមនឹងក៏មានដែរបាទហើយក៏មានប្រភេទខ្លះទៀតទូបីប្រើជាប់នៅតែគ្រូធ្នាក់តដ ael អ្នកក៏មានអញ្ចឹងទៀតដែរឯនឹងប្រព័ន្ធឈាមវាកាន់តែដាបទៅដាបទៅណាបាទមានច្រើនប្រភេទច្រើនសន្តាន អ៊ីចឹងឥឡូវយើងដឹងថាការប្រើប្រាស់អុសត់ដើម្បីព្យាបាលនៃជំងឺលើឈាមហ្នឹងឯងបាទអញ្ចឹងសំនួរសួរសួរកន្លែងហ្នឹងសំនួរសួរថាតើអុសត់នេះធ្វើការយ៉ាងដូចម្ដេចសម្រាប់ជំងឺលើឈាមហើយអុសត់នឹងគ្រប់គ្រាន់ដែរទេនៅក្នុងការព្យាបាលជំងឺលើឈាមហ្នឹងឬក៏ទប់ស្កាត់សម្ពាធឈាមហ្នឹងមែនទេបាទឥឡូវយើងយើងមើល២តួលេខនីតិរបស់អុសត់តើវាត្រូវធ្វើយ៉ាងម៉េច ណ៎ធ្នាំលើឈាមធ្វើការខុសៗគ្នាច្បាស់យ៉ាងធ្នាំខ្លះជួយបញ្ចុះទឹកនោមធ្នាំខ្លះបញ្ថយចង្វាក់បេះដូងធ្នាំខ្លះជួយប្រព័ន្ធឈាមឲ្យសម្រាក់ធ្នាំខ្លះពង្រឹកទស័យឈាមរយៈពេកលីជាទូទៅប្រើពីមុខមានប្រសិទ្ធភាពពូធ្នាំលើឈាមចឹងឯងបាទធ្នាំលើឈាមយើងវាជួយបញ្ចុះទឹកនោមចឹងទៅណ៎វាជួយឲ្យប្រព័ន្ធឈាមនឹងសម្រាក់ ណាកុំអោយប្រព័ន្ធឈាមហ្នឹងសកម្មជ្រុលពេកវាជួយឲ្យបេះដូងហ្នឹងស្រឡះណាវាជួយឲ្យចលនាសាច់ដុំបេះដូងហ្នឹងស្រឡះអញ្ចឹងទៅ relax the muscle ណា of the heart អញ្ចឹងទៅបាទវាជួយពង្រឹងតស័យឈាមបានរយៈពេលខ្លីអញ្ចឹងទៅគេណាបាទហើយប្រើហ្នឹងពេលខ្លះអ្នកខ្លះមុមមកអត់បានដល់12 2 3មុខអីអញ្ចឹងទៅព្រោះវាមានរឿងច្រើនៅក្នុងប្រព័ន្ធឈាមហ្នឹងណាអញ្ចឹងយើងយើងយើងមើលទូរន िती របស់ឆ្នាំវាធ្វើអញ្ចឹងអ អញ្ចឹងខ្ញុំលើកលើកថ្នាំមួយចំនួនណាដែលជាក្រុមថ្នាំមានចរន្តប្រភេទចរន្តយ៉ាងណាតាមអវ័យនៃជីវវិទ្យាសាស្ត្រអឺផលិតមកហ្នឹងគឺថាចរន្តយ៉ាងណាណាហើយអ្នកវិទ្យាសាស្ត្រអឺគេរិះរួលមជ្ឈបាយផលិតថ្នាំហ្នឹងដើម្បីជួយបន្តបន្តណាពីព្រោះអ្នកជំងឺលឿឈាមហ្នឹងគឺថាវាធ្វើទុកនៅពេលដែលបន្តហ្នឹងឯងណាអញ្ចឹងថ្នាំមានចរន្តក្រុមអាឡុកក្រុមបច្ចោះទឹកនោមបាទអ្នកក្រុមថ្នាំបច្ចោះទឹកនោម ហើយសួរថាវាធ្វើអីថ្នាំម្ដងក្រុមថ្នាំបច្ចុះទឹកនោមនេះមានច្រើនប្រភេទក្រុមថ្នាំគេហៅថា diuretic diuretic medication ណាពពុះក្រុមថ្នាំបច្ចុះទឹកនោមនេះជួយកម្ចាត់ជាតិអំបិលនិងជាតិទឹកចាញ់ពីរាងកាយណែវាធ្វើអញ្ចឹងណាបាទពីព្រោះអានេះពួកក្រុមថ្នាំដូចច្រើនយ៉ាងខ្ញុំបាច់លើកពីរឿងក្រុមថ្នាំដូចជាពពុះ diuretic ណា diuretic diuretic នេះជាប្រភេទ brand របស់វាណា brand ថ្នាំណា បាទហើយប្រព័ន្ធប្រភេទឆ្នាំច្រើនទៀតបាទច្រើនណាហ្នឹងនិយាយលើទីផ្សារច្រើនណាបន្តិចពួកក្រុមនេះក្រុមបច្ចោះទឹកណោមចាអាក្រុមបច្ចោះទឹកណោមហ្នឹងអឺតើតើវាធ្វើយ៉ាងម៉េចវាវាបច្ចោះទឹកណោមពេលលេបទៅគឺណោមច្រើនអញ្ចឹងបានឆ្ងល់អ្នកជំងឺលើឈាមខ្លះគាត់ឆ្ងល់ឆ្ងល់តើខ្ញុំមិនគឺណោមច្រើនម៉េចបាទណោមច្រើនមកគេឲ្យថ្នាំបច្ចោះទឹកណោមណោមច្រើនដែរហ្នឹងបាទបច្ចោះជាតិអំបិលបច្ចោះទឹកណោមហ្នឹងហេហេតុអីបានត្រូវបច្ចោះទឹកណោម យើងដឹងដែរដូចខ្ញុំពន្យល់ខាងដើមអញ្ចឹងកាដែលយើងមានជំងឺលឺឈាមវាមានកតាផ្សំណាជូនកាល់ក្នុងក្នុងខ្លួនយើងវាមានជាតិទឹកច្រើនពេកនៅកាលណាកម្រិតទឹកជាតិច្រើនពេកកម្រិតអំបិលច្រើនពេកវានាំឲ្យអំបិលហើយទឹកទឹកហ្នឹងវាចាំទឹកហ្នឹងវាចាប់ចាំជួយនៅក្នុងការរំលាយអំបិលណាជួយទៀងអំបិលដើម្បីលាងចេញមកក្រៅ បជូនមកតម្រង់នោមប៉ុន្តែដល់ពេលវាវារក្សាទុកក្នុងខ្លួនច្រើននៅក្នុងការអឺអឺទុកចិត្តអំបលដែរយើងត្រូវទទួលទានប្រចាំថ្ងៃអញ្ចឹងបានគេមិនអោយហូបអំបលច្រើនហ្នឹងចង់និយាយអញ្ចឹងហូបប្រៃច្រើនហ្នឹងណាដល់ពេលទឹកនឹងវារក្សាទុកក្នុងខ្លួនដើម្បីដើម្បីជួយជួយរំលាយក៏ដូចជួយជួយនាំជាតិអំបលអឺច្រើននៅក្នុងនៅក្នុងខ្លួនអញ្ចឹង អាជាតិបិលហើយនឹងទឹកនឹងរុញឲ្យសម្ពីតឈៀមឡើងអញ្ចឹងហើយបាននៅក្នុងគោលការណ៍នៃការផលិតអុសត់នៃការផលិតអុសត់នោះគឺថាគេប្រើប្រាស់ក្រមបច្ចោះទឹកនោមកាលណាក្រមបច្ចោះទឹកនោមប្រើទៅគឺថាធ្វើឲ្យសម្ពីតទឹកថយចុះកាលណាសម្ពីតទឹកនឹងជាតិបិលថយចុះនៅក្នុងខ្លួនវាធ្វើឲ្យសម្ពីតឈៀមវាថយដែរគេនេះវាអញ្ចឹងហ่ะបាទអាហ្នឹងគេហៅធ្នាំលើឈៀមហើយធ្នាំលើឈៀមហ្នឹងគឺធ្នាំសម្រាប់ ជួយនៅនៅក្នុងការធ្វើឲ្យសម្ពាធជាមថយតាមរយៈការបចុះជាទឹកអញ្ចឹងយើង lêp ទៅគឺថ្នាំហ្នឹងវាថយជាទឹកក្នុងខ្លួនវានាំឲ្យសម្ពាធជាមក៏ថយដែរឃើញទេបាទអញ្ចឹងនេះក្រុមថ្នាំពេទ្យដែលជួយនៅនៅក្នុងការព្យាបាលជំងឺលើជាមតាមរយៈបចុះទឹកដុំគេហៅថា diuretic medication ណាបាទថ្នាំផ្សេងទៀតថ្នាំផ្សេងទៀតគេហៅថាក្រុមបញ្ថយចលនាបេះដូងណាក្រុមថ្នាំបញ្ថយចលនាបេះដូង ពពួកក្រុមថ្នាំបទថយចលនាបេះដូងនេះគេហៅថា beta blockers medication បាទពពួកនេះគឺជួយទប់ស្កាត់ឥទ្ធិពលរបស់អកម៉ូនឈ្មោះហៅថា epinephrine ជួយកុំឲ្យធ្វើការខ្លាំងពេកអេ pinephrine នេះគឺជាអកម៉ូនមួយដែលជួយទៅដល់កម្លាំងរបស់សាច់ដុំបេះដូងនឹងធ្វើឲ្យធ្វើឲ្យសាច់ដុំបេះដូងនឹងសកម្មភាពខ្លាំងឃើញទេអញ្ចឹងគេប្រាវប្រាស់ពពួកថ្នាំដូចជា atenolol អពពួកថ្នាំអេទីណឡូលហ្នឹងក្រុំហ្នឹងគឺក្រុំគេហៅបន្ថយចលនាបេះដូងហើយកាលណាលេបថ្នាំហ្នឹងទៅវាជួយទប់ស្កាត់អុកម៉ូនមួយដែលហៅថាហៅថាអេភីណេហ្វ្រ ին ហ្នឹងគឺថាជួយកុំឲ្យធ្វើយ៉ាងណាធ្វើសកម្មភាពខ្លាំងទៅដល់ចលនាបេះដូងនាំឲ្យបេះដូងដាល់ខ្លាំងសម្ពាធឈាមឡើងខ្ពស់ណាអញ្ចឹងយើងប្រើយើងយើងនិយាយជារួមថាក្រុំថ្នាំនេះភាសាអង់គ្លេសហៅថា beta blocker medication ណាបាទពួកក្រុំថ្នាំជួយបន្ថយចលនាបេះដូងឃើញទេ បាទន័យថាជួយធ្វើម៉េចកុំអោយបេដូងហ្នឹងវាដើរខ្លាំងអោយវាសម្រាក់ខ្លះណែចង់យល់ចឹងណាបាទហ្នឹងលេបទៅកាលណាបេដូងវាសម្រាក់សម្ពីតឈាមក៏វាថយចុះដែរគេណាបាទក្រមធ្នាំមួយទៀតគឺជួយសម្រួលសរសៃឈាមណែជួយសម្រួលសរសៃឈាមអោយអោយសរសៃឈាមហ្នឹងវាវាសម្រាក់ណែកុំអោយវាមានសកម្មភាពខ្លាំងណែក្រមនេះគេហៅថា ACE inhibitor medication ACE ហ្នឹងគឺជាអរម៉ូន ប pues, ាទអកម៉ for, uh, rienkai, ូនមួយយ៉ាងដែលវាធ្វើឲ្យសរសៃឈាមរុំតូចឃើញទេហើយដែលយើងសរសៃឈាមរុំតូចហ្នឹងដែរដែលចាស់ទៅហ្នឹងមកពីវាបញ្ចេញនៅពពោះអារាងកាយហ្នឹងវាបញ្ចេញនៅពោះអកម៉ូនមួយយ៉ាងគេហៅថា angiotensin converting enzyme ពពោះអង្ស៊ីមយើងហៅថាអង្ស៊ីមដែល អមូនក៏បានអង្សីមក៏បានដែលជួយនៅក្នុងការធ្វើឲ្យសរសៃឈាមនឹងវារួញវារួមរួមតូចឃើញទេអញ្ចឹងតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រគេផលិតថ្នាំហ្នឹងមកដើម្បីទប់ស្កាត់បាទទប់ស្កាត់ពពោះអង្សីមហ្នឹងដើម្បីកុំឲ្យអង្សីមហ្នឹងវាមានទួលនីតិសកម្មជ្រុលពេកដែលធ្វើឲ្យសរសៃឈាមហ្នឹងកាន់តែរួមតូចទៅរួមតូចទៅឃើញទេអញ្ចឹងគេប្រើប្រាស់ពពោះថ្នាំអស់ហ្នឹងដែលដូចជា ACE inhibitor inhibitor medication ហ្នឹងពពុះហ្នឹងគឺថាជួយទប់ស្កាត់ណាជួយទប់ស្កាត់កុំឲ្យអង្សិមហ្នឹងធ្វើសកម្មភាពវាធ្វើឲ្យរួញទៅស្័យហ្នឹងកានខ្លាំងរួមទៅស្័យហ្នឹងកានខ្លាំងឃើញណាប្រើរទៅស្័យហ្នឹងរៀងអត់សូវរួមណារៀងអត់សូវរួមវាទប់ហ่ะទប់កុំឲ្យរួមតទៅមុខទៀតណាបាទអញ្ចឹងនឹងប្រភេទថ្នាំហ្នឹងថ្នាំមួយទៀតក្រុមថ្នាំមួយទៀតគឺក្រុមថ្នាំជួយស្រួលឫស័យឈាមបហៈបហែលគ្នាដែរណាគេហៅថា angiotensin 2 blocker medicine វាមានអាវាមានអាអុកម៉ូនអង្ស៊ឹមហៅថាអង្ស៊ឹមចុះអង្ស៊ឹម2យ៉ាងមួយអង្ស៊ឹម1អាមិនហ្នឹងអង្ស៊ឹម1នេះអង្ស៊ឹម2ណាអង្ស៊ឹម2ហ្នឹងក៏វាជួយឲ្យសរសៃឈាមរួមចិងៀតដែរអញ្ចឹងអ្នកវិទ្យាសាស្ត្រសិក្សាស្រាវជ្រាវទៅណាគេក៏ព្រលឹកធ្នំនឹងមួយទៀតណាធ្នំនឹងមួយទៀតដើម្បីជួយទប់ស្កាត់ចលនារបស់អង្ស៊ឹម2ហ្នឹងឯងគេហៅថា NGO Tensin 2ណា អានេះឈ្មោះអង្សីមគេណាអង្សីមនៅក្នុងរាងកាយដែលយើងវាបញ្ចេញមកនេះរាងកាយហ្នឹងអាហ្នឹងធ្វើឲ្យសរសៃឈាមរួមតូចដូចគ្នាអញ្ចឹងអញ្ចឹងប្រភេទថ្នាំហ្នឹងនៅมันខុសគ្នាទី1ប្រមាណទេគ្រាន់តែទី1ហ្នឹងវាជាចំនួនថ្មីអាទី2នេះវាជំនន់ជំនន់អាទី1នេះជំនន់ចាស់ទី2ជំនន់ថ្មីនៅវាបង្ហកប្រហែលគ្នានឹងឯងបើនិយាយတော့ប្រហែលគ្នានឹងឯងអញ្ចឹងហ្នឹងអមួយទៀតក្រុមថ្នាំពង្រិចសរសៃឈាមណាក្រុមថ្នាំពង្រិចសរសៃឈាមនេះជួយឲ្យសរសៃឈាមហ្នឹងវារ តែវារយៈពេលខ្លីអាហ្នឹងគេហៅថាពពួក calcium channel blocker medicine ឬក៏ medication គេណាបាទជួយពង្រាកសរសៃឈាមដើម្បីកាត់បន្ថយសម្ពាធខាងក្នុងនិងធ្វើឲ្យបេះដូងងាយស្រួលក្នុងការបូមឈាមណាពពួកថ្នាំហ្នឹងគេហៅដោយពពួកเอ่อ novascie អីជាដើមឡាក់ណាអាហ្នឹងពពួកเอ่อ amlo amlodipine ណាពពួកហ្នឹងគឺថាជួយគេហៅថា calcium channel blocker អ َن ិប៉ុពួកនឹងជួយឲ្យសរសៃឈាមវារីកឈៀងធម្មតាបេដុងវាដើរបូមឈាមវាស្រួលអីចឹងទៅប៉ុន្តែវារយៈពេលខ្ល្លៃខ្លៃឃើញណាបាទនឹងក្រុមថ្នាំហ្នឹងដែលគេប្រើច្រើនអីចឹងហ្នឹងណាថ្នាំមួយទៀតក្រុមថ្នាំធ្វើចលនាបេដុងដើរស្មើឡើងវិញដែរអាហ្នឹងគេហៅថា alpha blocker medication ណាច្រើនប្រើជាមួយថ្នាំដទៃទៀតដើម្បីកាត់បន្ថយអរម៉ូនឈ្មោះថា nori <laughs> nori ណូរីពីនណេហ្វរិនណាអកម៉ូនទៀតអានឹងណូរីពីនណេហ្វរិនហ្នឹងពីការបន្តឹងសាច់ដុំនៅក្នុងជាងជាងសរសៃឈាមអាអកម៉ូនមួយនេះគេហៅថាណូរីពីនណេហ្វរិននេះគឺថាវាជួយធ្វើឲ្យសាច់សាច់ដុំនៃជាងបេដងហ្នឹងតឹងវាអត់យឺតណាវាអត់យឺតណាដល់អញ្ចឹងទៅវាត្រូវឲ្យសរសៃឈាមហ្នឹងក៏រួមតូចដូចគ្នាណាធម្មតាសរសៃឈាមវាត្រូវរួចរួមជា រេករួមរេករួមដូចសາຍឈាមយើងអញ្ចឹងអញ្ចឹងពេលដូចឈាមបុកមកវារីកទៅទទួលដល់ពេលរួមភក់ទៅណាវាដល់ពេលបុកភក់ទៅវារួមមកវិញបើរួមរួមមិនមែនបាត់ចិត្តទេគាត់ចិត្តចាប់ហ่ะបើណេះចង់និយាយវាមានសើអញ្ចឹងណាដល់ពេលឈាមវារត់មកវារីកមកទទួលដល់ពេលរត់ភក់ទៅរួមតូចបន្តិចឃើញនេះសາຍឈាមយើងអញ្ចឹងរងថ្ងៃវាធ្វើអញ្ចឹងហ่ะប៉ុន្តែដល់ពេលយើងចាស់ទៅ វាមានអកមូនផ្សេងផ្សេងហ្នឹងវាបាត់បងអអ្វីៗដំណើរការលេងល្អអញ្ចឹងវាធ្វើឲ្យអកមូនហ្នឹងវាបញ្ចេញកាន់តែច្រើនណាតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រអញ្ចឹងអាអកមូនហ្នឹងគេធ្វើឲ្យសរសៃឈាមវាតឹងអញ្ចឹងគេប្រើប្រាស់ថ្នាំណាដើម្បីទប់ស្កាត់អកមូនហ្នឹងណែគេប្រើប្រាស់ថ្នាំដើម្បីទប់ស្កាត់អកមូនហ្នឹងធ្វើយ៉ាងណាកុំឲ្យវាមានសកម្មភាពខ្លាំងធ្វើឲ្យសាច់ដុំរបស់សរសៃឈាមហ្នឹងគឺថាវាវាតឹងវារួមតូចឃើញទេ អញ្ចឹងយើងប៉ប្រើពាក្យថាធ្វើជាក្រមថ្នាំធ្វើចលនាបិដងឲ្យស្មើឬក៏ក្រមថ្នាំដែរជួយឲ្យទ្វ័យឈាមហ្នឹងកុំឲ្យវារំតូចណាបាទអញ្ចឹងហ្នឹងហ្នឹងគេហៅថា alpha blocker medication ណាពពុះក្រមថ្នាំហ្នឹងបាទអឺយើងមើលថ្នាំទាំងប្រមាណច្រើនណាថ្នាំនិយាយពីប្រភេទថ្នាំពេទ្យវិញច្រើនក្នុងការលេបហ្នឹងវាមានប្រភេទខុសៗគ្នាអញ្ចឹងហើយបានណាស់ clear ដាក់ថ្នាំនេះឲ្យត្រូវ ដាក់ថ្នាំនោះបានត្រូវត្រូវមករយៈថ្នាំនេះខុសទៀតណាគឺវល់អញ្ចឹងដល់យូរមិនដឹងលេបណាទុកអីដែរបាទខុសគ្នាមូលហេតុនឹងហើយដែលជាបញ្ហាពិបាកពិបាកនៅនៅក្នុងការនៅក្នុងការដោះស្រាយសម្ពាធឈាមនោះឲ្យនឹងបានយូរឲ្យល្អបានយូរនឹងមានការលំបាកណាបាទពីព្រោះហេតុអីបានវាលំបាក យើងសង្កេតមើលប្រវត្តិណាបញ្ហានៃមូលហេតុការលើឈាមហ្នឹងវាបណ្ដាលមកពីអីអវយចាស់ហ្នឹងមួយឃើញណាហើយអាតេកតងអកមូននេះដែលវាបញ្ចេញមកធ្វើឲ្យទៅសៃឈាមហ្នឹងរួមតូចអីច្រើនហ្នឹងឃើញណាអាបេដងចលនាបេដងហ្នឹងក៏ចឹងចឹងឲ្យបានថ្នាំច្រើនប្រភេទណាត្រាក់ច្រើនប្រភេទច្រើនយ៉ាងឲ្យយើងដឹងឲ្យថ្នាំវាមានអតិពលវាមានសៃអេហ្វ েক্ট វាមានស្អីស្អីហ្នឹងទៅតាមហ្នឹងណាទៅតាមហ្នឹងណាអញ្ចឹងយើងយើងសរុបរួមមកណាសរុបរួមថាតើ ថ្នាំលើសឈាមនឹងគ្រប់គ្រាន់ដែរទេសម្រាប់តុបស្កាត់ជំងឺលើសឈាមនោះបាទយើងយើងសួរអ៊ីចឹងសម្រួលអ៊ីចឹងតើគ្រប់គ្រាន់ដែរទេសម្រាប់តុបស្កាត់ជំងឺជំងឺលើសឈាមជំងឺលើសឈាមនេះថ្នាំបើយើងលើបតែថ្នាំដោយបានលើកឡើងបានញមិញហ្នឹងគឺថាឆ្លើយទៅវិញថាអាចអាចគ្រប់គ្រាន់បានទេបើយើងមានជំងឺលើសឈាមហើយណាគឺมันអាចគ្រប់គ្រាន់បានទេពីព្រោះជំងឺលើសឈាមនេះ វាមានបញ្ហាចម្រោះច្រើនយ៉ាងវាមានអវ័យចាស់ច្រារនឹងដឹងមូលហេតុណហើយលឺឈាមហ្នឹងព្រោះអវ័យអវ័យវាត្រូវបាត់បងអាសរសៃឈាមវាត្រូវសរសៃឈាមវារួមតូចអីយ៉ាងណាអញ្ចឹងហ่ะប៉ុន្តែវាមានបញ្ហាច្រើនទៀតដែលផ្សំទៅជាមួយដូចលึกឡើងអញ្ចឹងហ่ะឃើញទេហើយនិយាយពីឆ្នាំវិញក៏អញ្ចឹងដែរឆ្នាំត្រូវប្រើអានេះហ្អចុងកាលប្រើអាបច្ចុះទឹកនោមនៅអាចលនាបេះដូងណឃើញទេហ្អចុងកាលប្រើអាចលនាបេះដូងឲ្យវាស្ងប់នៅអា បញ្ហាសរសៃឈាមឃើញណាហើយជុងកលប្រើអាបញ្ហាសរសៃឈាមនៅអាអាអាអោមដែលវាត្រូវធ្វើឲ្យអឺសាច់ដុំរបស់ចង្កៀងសរសៃឈាមរួមតូចឃើញណាអញ្ចឹងហើយវាមានចម្រោះច្រើនអញ្ចឹងចម្រោះច្រើនហើយដល់អញ្ចឹងទៅអ្នកខ្លះដាក់នេះបានត្រូវដល់អាមករយៈໄຂណាបាត់ទៀតទៅអញ្ចឹងត្រូវអានោះមករយៈໄຂទៀតទៅត្រូវអានោះមករយៈໄຂបាត់ទៀតទៅឃើញណាអស់ សផលភាពអស់ប្រសិទ្ធភាពទៀតទៅអញ្ចឹងហេតុដូច្នេះហើយបានយើងសង្កេតឃើញថាជំងឺលើសឈាមនេះអឺដែលក្រុមគ្រូពេទ្យទៅតាមដានជាប្រចាំឃើញទេទៅតាមដានជាប្រចាំហេតុអីបានតាមដានជាប្រចាំដោយសារអីដោយសារវាមានកត្តាចម្រុះនៅក្នុងរាងកាយយើងនៅក្នុងរាងកាយយើងអញ្ចឹងបើដាក់អានេះមិនត្រូវដាក់អានោះដាក់នោះមិនត្រូវដាក់អានោះអូជួនកោដាក់លេខ5មីលីក្រាមមិនលែងត្រូវឡើយឡើងឲ្យដល់10មីលីក្រាមម្ដង អ ó ជួន <Cornell> កាលលេបមួយគ្រាប់លេងទៅដាក់ព្រឹកល្ងាចគេណាបាទហើយប្រព័ន្ធឈាមតង្មូលក្នុងរាងកាយយើងដឹងហើយប្រព័ន្ធឈាមយើងមើលមើលអឺសរសៃឈាមមានប្រវែងប្រមាណនៅក្នុងរាងកាយរបស់យើងតង្មូលសរសៃឈាមមានប្រវែងជូលជិត100,000គីឡូម៉ែត្របើវាស់នៅក្នុងខ្សែបន្តត្រង់ណាគឺថាជិត100,000គីឡូម៉ែត្រគេណាហើយសរសៃឈាមវាចេះតែរួមទៅគ្រប់តែកន្លែង សរសៃឈាមគូក្បាល់សរសៃឈាមបេះដូងសរសៃឈាមអវយវៈសរសៃឈាមគ្រប់កន្លែងទាំងអស់មានតូចមានធំបាទដល់អញ្ចឹងទៅគឺការប្រើអសុទ្ធនេះมันគ្រប់គ្រាន់ទេมันគ្រប់គ្រាន់ទេនឹងសម្រាប់អ្នកលើកឈាមណាផ្ដាំផ្ញើឲ្យអឺបើយើងប្រើត្រឹមតែអសុទ្ធណាព្រោះអសុទ្ធហ្នឹងក៏យើងដឹងថាច្រើនប្រភេទហើយដោះស្រាយច្រើនចំណុចដោយបានលើកឡើងមកអញ្ចឹងអញ្ចឹងมันគ្រប់គ្រាន់ទេ ណាកាលណាយើងប្រើត្រឹមអសត់ចឹងសួរថាតើមានវិធីអីអ្នកជំងឺលើជាមគឺត្រូវតែមានការយល់ដឹងពីពីមូលហេតុនៃបញ្ហាបង្កគណេះដូចខ្ញុំបានលើកឡើងតាំងពីអីតាំងពីតុលណោមណាតាំងពីតុលលិមួកអាហ្នឹងក៏ជំងឺលើជាមណាតាំងពីទៅទួលទៀនជាតិប្រៃណាតាំងពីអាហារនឹងខ្លាញ់ច្រើនពេកណាតាំងពីអាហារវិក្កចប់អាហារបាប់គ្រឿងកំប៉ុង សុរាជក់បារីឃើញទេដេកមិនលក់ឃើញទេដើរច្រើនពេកក៏នាំឲ្យច្រពៀតឈាមកណ្ដាលឡើងគិតច្រើនពេកスト ्रेस ច្រើនពេកឃើញទេអញ្ចឹងកតាចម្រោះទាំងអស់ដែលយើងត្រូវតែយល់ដឹងណាហើយមួយយ៉ាងទៀតទោះបីយ៉ាងណាក៏ដោយពពាន់ឈាមចេះតែដាបទៅដាបទៅហើយម្ដងតិចម្ដងតិចណាអស់សុទ្ធសម្រាប់លឺឈាមហ្នឹងគឺបានជួយក្នុងក្នុងក្នុងរយៈពេលខ្លីទុបស្កាត់រយៈពេលខ្លីណា អ <mí> ឺມັນអាចយូរបានទេឃើញនេះយើងត្រូវលេបលេបជាប្រចាំលេបជាប្រចាំហើយត្រូវលេបមួយជីវិតទៀតណែតាមលឺឈាមហើយអ្នកគាត់លេបចឹងហើយនៅទៅទប់ម្បានទៀតឃើញណែពីព្រោះអានឹងវាវាមានកតាចម្រុះច្រើនណែហេតុដូច្នេះដើម្បីឲ្យសុខភាពនៅក្នុងការដោះស្រាយជំងឺលឺឈាមនេះក្រុមហ៊ុន NBC សូមបញ្ជាក់ជូនណែថាយើងមានផលិតផល នៅក្នុងការជួយធ្វើយ៉ាងណាឲ្យសម្ពីតឈាមហ្នឹងគឺថាវានឹងបានយូណាវាប្រសើរបានយូហើយវាជួយទប់ស្កាត់កុំឲ្យដាបទៅមុខទៀតណាទេយើងមានផលិតផលប៉ុន្តែអ្វីដែលជាគោលការណ៍ក្នុងការដោះស្រាយបែបប្រាប្រោសឧស្សុតនៅតែប្រើចង្អត់ចោលទេណាមិនថាអេអញ្ចឹងហើយយើងត្រូវចោលឧស្សុតអត់ទេដាច់ខាតដូចខ្ញុំនិយាយមិនអញ្ចឹងថាឧស្សុតត្រូវទៅប្រើទៀងទាត់តាមគោលការណ៍ ណេះដែលក្រុមគុលពិតជំនាញនឹងឲ្យអត់ចោលចេញដាច់ខាតណេះប៉ុន្តែត្រូវតែប្រើប្រាស់នៅផលិតផលផ្សេងទៀតដើម្បីជួយយ៉ាងណាកុំឲ្យសម្ពីតឈាមងាប់តមុខពីព្រោះយើងដឹងហើយថាការប្រើប្រាស់អុសត់មានប្រសិទ្ធភាពរយៈពេលខ្លីហើយត្រូវប្រើយូរឲងໄວណេះហើយកត្តាដែលបង្កឲ្យមានជំងឺលោឈាមនឹងជាកត្តាផ្សំច្រើនយ៉ាងណាស់កត្តាផ្សំច្រើនយ៉ាងណាឃើញណេះកត្តាណាដែល យើងអាចការពារធ្វើបានកាត់បន្ថយបានធ្វើទៅដូចជាជក់បារីផឹកស្រាអានឹងកាត់បន្ថយទៅមែនទេអឺដូចជាទទួលទានប្រៃពេកអានឹងក៏យើងត្រូវបន្ថយដែរហើយយើងដឹងហើយណាទទួលទានខ្លាញ់ច្រើនអាហារផ្អាប់អាហារវិកខ្ចប់ណាក៏យើងត្រូវកាត់បន្ថយដែរណាអឺកតាណាដែលជាកតាជំរុញ នាំឲ្យមានបញ្ហាលើសឈាមកណ្ដាខ្លាំងហ្នឹងក៏យើងត្រូវកាត់បន្ថយនៃសកម្មភាពហ្នឹងណាឲ្យបូករួមជាមួយការហាត់ប្រានបន្ថែមឲ្យទៅសៃសៀមសៃសសងយឺតយឺតអីចឹងទៅអាហ្នឹងគឺវាបសាប៉ុន្តែអវ័យដែលក្រុមហ៊ុន EBC ណាត្រូវធ្វើការណែនាំបន្ថែមឲ្យជាពិសេសបងបងប្អូនអូនដែលមានបំណងចង់ដោះស្រាយថែទាំឲ្យសុខភាពនឹងល្អណាបសាយកតែមែនតើគឺថាយើងមានផលិតផលជួយ ផលិតផលដែលត្រ <tod ូវប្រើប <todik ្រាស់ណចាំបាច់សម្រាប់បញ្ហាលឺឈាមទូទៅនេះគឺយើងមានផលិតផលពិសេសមួយនេះបាទគឺ Collacy Plus អានេះបកែបាទហើយវាអត់ប៉ះពាល់ជាមួយអាសុតទៀតបាទអាសុតអព្ភទូកាមិនធ្វើមិនទៅទៅបញ្ចុះទឹកនោមឬក៏បត់ជំស្ពៀតអីយ៉ាងណាហ្នឹងធ្វើតាមអវ័យដែលក្រុមអាសុតនៅបានធ្វើក្រុមក្រុមបច្ចេកណីញោមបានណែនាំទៅ ផលិតផល Galaxy Plus នេះគេផលិតមកគឺថាប្រើប្រាស់ទូទៅប្រើប្រាស់ទូទៅនឹងសម្រាប់ដោះស្រាយប្រព័ន្ធឈៀមរត់រួមមិនមែនដោះស្រាយត្រឹមតែសរសៃឈៀមប៉េដុងមិនមែនដោះស្រាយត្រឹមតែជលនាប៉េដុងឬក៏ផ្នែកគូក្បាលឬក៏ផ្នែកដោះស្រាយឈៀមនាមួយកលែងនាមួយពិសេសនោះទេអត់ទេគឺទូទៅតែម្ដងអានេះចាំបាច់ប្រើចាំបាច់ប្រើអាហ្នឹងដើម្បីឲ្យសុវត្ថិភាពហើយអវ័យដែលជាផោះតាំងជាក់ស្ដែង យើងជួយអតតិជនដែលគាត់មានសម្ពីតឈៀមឡើងដល់ថ្នាក់អុសុតដាក់លែងចោះនោះគឺជួយឲ្យប្រសើរច្រើនណាស់រហូតទៅដល់មនុស្សមកអឺដែលមានមកច្រៀងខ្លួនស្ឡាប់មកច្រៀងខ្លួននោះក៏ជួយឲ្យជាច្រើនបើមិនតាន់ពេលវេលាឃើញទេបាទការប្រើប្រាស់នេះគឺវានទូនីតិអ្វីដែលសំខាន់បំផុតគឺកាត់បន្តឈៀមខាប់បាទកាត់បន្តឈៀមខាប់ពង្រឹកតសៃឈៀមវាជួយពង្រឹកតសៃឈៀម វាជួយបន្ទន់ដុសឆៀមវាជួយរំលាយខ្លាញ់ក្នុងឈៀមវាជួយគេហៅថាខ្លាញ់រំលាយខ្លាញ់ជាប់ដុសឆៀមបង្កើនសម្ពីតឈៀមណែជួយកាត់បន្ថយឈៀមកាប់ជួយកាត់បន្ថយពពុះមេរោគសារៃឃើញទេមានមានន័យថាប្រើទៅមុខប្រួញវាបាញ់ទៅទាំងអស់អត់មានសង្កលថាអូទៅជួយតែបច្ចុះទឹកនោមទៅជួយថាអឺ ណែធ្វើយ៉ាងណាអ oi អ oi អ oi ប្រព័ន្ធឈាមហ្នឹងមកមករយៈរយៈមែនទេឬក៏មកកឡែងមកកឡែងមែនទេវាទៅចម្រោះវាល្អអញ្ចឹងហ่ะមាននិយាយថាព្រួយហ្នឹងគឺបាញ់ទៅត្រូវឲ្យទាំងអស់ឲ្យតែកឡែងណាប្រព័ន្ធឈាមវាជួយទាំងអស់អត់មានប្រកាន់ឃើញណែมันដូចជាអត់សោះថាអីឥឡូវជួយតែចលនាបេះដូងជួយតែសាច់ដុំហ្នឹងកុំឲ្យវាសរសៃឈាមកុំឲ្យវារួមតូចកាត់ទុបស្កាត់នៅអកមូន អឺដែលរៀងកាយប្រចេញកុំអោយវាទៅធួយទៅសາຍឈាមចង្អៀតមិនហ្នឹងណាហ៎បាទអានេះគឺទៅជួយកំភ ্লে ហើយវាម្យ៉ាងវាអត់ប៉ះពាល់ជាមួយនឹងអសុទ្ធទេដូច្នេះនៅផលិតផលកាឡេស៊ីផ្លើសនេះគឺថាចាំបាច់ប្រើប្រាស់ណាស់បើសម្រាប់បងបងប្អូនអូនដែលមានបំណងចង់អឺថែទាំសម្ពាធឈាមឲ្យនៅល្អហើយការពៀកុំអោយកើតមានជំងឺដាច់ទៅសາຍឈាមឬក៏ ស្ទះរសាយឈាមគូកបាលឬកកកៀងបេដងណែឃើញណាយើងប្រើសម្រាប់សំពីតឈាមប៉ះនៅសូបីដងទៅត្រូវត្រូវតោះសូបីបេដងក៏ហ្នឹងណាទូបីសំពីតឈាមក៏ហ្នឹងអញ្ចឹងវាកំភ ளே ណាបាទអញ្ចឹងនេះខ្ញុំបាទសូមធ្វើការណែនាំបងបងប្អូនឲ្យវាយ៉ាងវាល្អត្រង់ថាអត់ប៉ះប៉ល់ជាមួយអសុបទេណាអ្វីដែលសំខាន់នោះគឺថាជួយអតិថិជនច្រើនពិតប្រកបណាពិតប្រកបបាទខលេស៊ីផ្លាស់នេះគឺជាផលិតផលល្អណាស់ហើយសួរថាផលិតចេញពីអីគេនេះរូបមន្តដែលផ្សំ បាទរូបពំនន់ផ្សំអានឹងជួយសម្ពីតឈាមជួយឲ្យទៅស ਾਇ ឈាមដើល្អលងវិញទាំងមូលដល់បងអត់ប្រកាន់ណាអត់ប្រកាន់ថាអូទៅស ਾਇ ឈាមបេះដូងអត់ទៅស ਾਇ ឈាមគូក្បាលអត់ទៅស ਾਇ ឈាមនេះនោះកន្លែងនេះកន្លែងនោះអត់ទៅទៅឲ្យទាំងព្រមនេះវាល្អអញ្ចឹងណាវាល្អអញ្ចឹងទៅទាំងព្រមហើយម្យ៉ាងអត់មាន side effect ហ្នឹងផលបន្សល់ទុកណាអត់មានទេព្រោះវាធម្មជាតិណាផឹកដោយជាពេទ្យជ្ជអញ្ចឹងណាមាននេះបើលឹមឡើងក៏ដូចរៀបដេកមិនដល់មកកែរៀបដេកមកកែរៀបដេកមកកែ ណ៎ជាពិសេសដេកហីមួយយ៉ាងផឹកអានេះជួយឲ្យដេកស្រួលទៀតជួយឆ្លាស់គ្រួក្បាលអ្នកដែលកំពុងឈឺក្បាលអាលាកត சை ឈាមគ្រួក្បាលណ៎ដាក់របាត់ដូចបេះបាទដាក់បាត់ដូចបេះប៉កែណ៎ដែលឈឺក្បាលហ្នឹងណ៎ផលិតផលនេះត្រូវចាំបាច់ប្រើអ្វីដែលគួរទៅប្រើមួយទៀតគឺតកតងទៅនឹងផលិតផលនេះមួយទៀតគឺហៅថា fish oil ឬក៏ហៅថា omega 3ក៏បានដែរផលិតផលនេះគឺជាផលិតផលដែលផលិតចេញពីខ្លាញ់ត្រី អ្នកខ្លាញ់ត្រីសមុទ្រទឹកជ្រៅនៅប្រទេសណ័រវេសដែលវាមានសារជាតិខ្លាញ់ដែលយកចិញ្ចិពីត្រីនឹងដែលជួយធ្វើឲ្យតន្យៈភាពទៅដល់ខ្លាញ់នៃសរសៃឈាមបេះដូងបាទជួយទៅសរសៃឈាមបេះដូងឲ្យដើរបានល្អនេះអាហ្នឹងយើងអាចប្រើផ្សំគ្នាជាមួយនឹងបានបើមិនមានលទ្ធភាពគួរតែផ្សំគ្នាហើយនឹងគួរតែប្រើប្រាស់នៅផលិតផលមួយចំនួនទៀតដូចជា Spiroulina Macca ណែក៏ចាំបាច់ប្រើព្រោះវាជា ជាជាតិបន្លែបើនិយាយទៅវាជាជាតិបន្លែបៃតងណាវាសារាយហើយវាជួយឲ្យរាងកាយហ្នឹងទៅអាល់កាឡាញມັນឲ្យរាងកាយទៅអាស៊ីតឃើញទេហើយយើងគួរទៅប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលដែរបើអាចណាគួរប្រើប្រាស់ការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលនេះដើម្បីធ្វើយ៉ាងណាឲ្យតម្រង់នោមយើងវាដើរល្អព្រោះអាលើសឈាមហ្នឹងក៏មកពីតម្រង់នោមដែរឃើញទេ អើកោតម៉ោ២ជាតិទឹកដែរការជាតិទឹកច្រើននៅក្នុងខ្លួននោមมันបានច្រើននាំឲ្យលឺឈាមដូចគ្នាហើយដូចនេះឯបានគេប្រើប្រាស់ថ្នាំបញ្ចុះទឹកនោមបញ្ចុះជាតិប្រៃនេះឃើញទេយើងប្រើទឹក ক্লো រ៉ូហ្វីលឲ្យវាតិចជាតិក្នុងណាឲ្យវាតិចជាតិក្នុងណាឲ្យវានោមបានច្រើនឲ្យនោមនឹងគឺសះស្រួលឃើញទេបាទសត្វទៅជួយហ្នឹងប្រើជອບលប់ជួយហើយវីតាមីនសនេះក៏ជាការចាំបាច់ប្រើប្រាស់សម្រាប់អ្នកលឺឈាមដែរ ហេតុអីបានជាព្រោះទូរនីតិវីតាមីន C វាជួយឲ្យទ சை ឈាមตุ่นដែរសូម្បីតែនៅក្នុងកឡេស៊ីផ្លែហ្នឹងក៏មានវីតាមីន C ដែរប៉ុន្តែយើងប្រើគុំគ្នាវាល្អឃើញហ្នឹងចឹងហើយបានថាបងប្អូនៗទាំងអរដែលមានជំងឺលើសឈាមនេះខ្ញុំបាទអយុបលថាគួរតែបានប្រើប្រាស់ផលិតផលអស់ហ្នឹងនៅបើអាចបើអាចគួរតែបានប្រើប្រាស់ប៉ុន្តែផលិតផលដែលចូលมันបាននេះមួយនេះ ខ្លេស៊ីបារីគឺចៅអត់បានអានឹងមេមេផលិតផលប៉ុន្តែផលិតផលផ្សេងផ្សេងក៏វាត្រូវដូចគ្នាគុំគ្នាវាឆាប់ជីណាបាទអញ្ចឹងខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន ABC អឺធ្វើការបកស្រាយពញ្ញុលតកតងរឿងរ៉ាវនៃប្រធានបត់យើងថាតើឆ្នាំពេទគ្រប់គ្រាន់ដែរទេនៅក្នុងការគ្រប់គ្រងសម្ពីតឈាមចំឡើយមកវិញថាមិនគ្រប់ទេមិនគ្រប់ទេ ការដែលមិនគ្រប់នេះហើយដែលយើងឃើញជារឿយរឿយនៅអ្នកលើឈាមគាត់មានគ្រោះថ្នាក់ណែមានតាំងពីដាច់តស័យឈាមមានតាំងពីស្ទះសរសៃឈាមគូក្បាលមានតាំងពីកាំងបេះដូងអឺច្រើនណែនៅពេលដែលមានជំងឺលើឈាមយូរហើយសង្កេតឃើញថាអសុទ្ធដែលបានប្រើប្រាស់ទុបស្កាត់សម្ពីតឈាមហ្នឹងក៏អឺទុបលែងបានណែទីបំផុតគឺថាទុបលែងបានណែ អឺនឹងហើយបានខ្ញុំបាទលើកប្រធានបត់នេះយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបហើយម្យ៉ាងទៀតអ្នកលើកឈាមហ្នឹងក៏មិនឲ្យទល់ល្មមដែរណាអញ្ចឹងគូតែប្រើប្រាស់នៅប្រភេទជាតែក៏បាននៅ fiber ក៏បាននៅបើមិនប្រើ fiber ទេប្រើតែ solo នេះប្រើតែ solo ក៏បានដែរបើសិនមិនប្រើ fiber ទេណាហើយជាពិសេសចាស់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 គូប្រើតែ solo នេះ បាទទី1គឺប្រើដើម្បីចេះផងដើម្បីកុំឲ្យពិបាកបាត់ជើងទូលិមួកទី2វាជួយតម្រង់នោមផងអាតែសូឡូហ្នឹងឲ្យនោមបានស្រួលនោមថ្លាល្អនោមបានច្រើនណាទី3វាជួយគេហៅថារំលាយខ្លាញ់ដែលមាននៅក្នុងខ្លួនយើងផងកាលណាប្រើទៅខ្លួនយើងគឺស្រាលឆ្លាស់ខ្លួន ແລະសម្ពីតឈាមក៏មិនថយតាមនឹងដែរគេណាសុទ្ធតែផលិតផលល្អល្អដែលគួរប្រើណាចាស់ចាស់គួរប្រើប្រាស់តែសូឡូនេះណាអញ្ចឹងខ្ញុំបាទសូមធ្វើការជំរាបជូនប៉ុណ្ណឹងសម្រាប់បងបងប្អូនប្អូនទាំងអស់ដែលមានបំណងចង់ថៃឥឡូវខ្ញុំចង់ទៅតុបស្កាត់ណាធ្វើម៉េចឲ្យប្រព័ន្ធឈាមរបស់ខ្ញុំដើរស្រួលហើយម្យ៉ាងទៀតវាចេះផងការប្រើប្រាស់ផលិតផលលម្អញមិញវាមិនមែនជួយសម្ពីតឈាមទេវាជួយសរីរាងទាំងមូលឲ្យដើរវាល្អអញ្ចឹងវាជួយសរីរាងទាំងមូលឲ្យដើរ ឃើញណាវាជួយតាំងពីកា பே វាជួយតាំងពីឆ្លើមវាជួយតាំងពីពួនវាជួយតាំងគូក្បាលគេណាវាល្អអញ្ចឹងអញ្ចឹងហើយបានប្រយោជន៍ហ្នឹងគឺថាទៅទួលបានច្រើនដងយកមែនតេនៅពេលដែលយើងមានបំណងក្រាន់តែទុបស្កាត់នៅសម្ពីតឈាមមួយទេណាប៉ុន្តែយើងបានប្រយោជន៍ច្រើនយ៉ាងណែដូចខ្ញុំបានលើកឡើងបាញ់ម៉េចអញ្ចឹងណាបាទអញ្ចឹងខ្ញុំបាទក៏បញ្ចប់ប្រធានបទនេះត្រឹមនេះហើយសម្រាប់បងបងប្អូនប្អូនតាលោកយាយព្រឹត្តយើងដែលមានបំណង បាទចង់បានផលិតផលនៅក្នុងការដោះស្រាយទុបស្កាត់ណាក៏ដូចជាថាប្រើប្រាស់ឲ្យសម្ពាធឈាមនិងវិញនឹងណោល្អកុំឲ្យដុនដាបហើយជាពិសេសការពៀកុំឲ្យរហូតដល់មានកើតមានជំងឺដាច់ដាច់សៃឈាមគូក្បាលឬកជំងឺស្ទះសរសៃឈាមគូក្បាលឬកជំងឺកាំងបេះដូងសូមអញ្ជើញមកដោះស្រាយជាមួយផលិតផលលំដាញ់មិញណា បងប្អូនៗលោកតាល្ងាយព្រិមិតសុំអញ្ជើញមកហើយបច្ច័យជូនថាបើសិនអញ្ជើញមកហ្នឹងគឺថាក្រុមហ៊ុនប៉និតជូននៅជាពិសេសផ្នែកគួក្បាលនេះផ្នែកបេដងណាតើតើសរសៃឈាមបេដងវាស្ពានដែរទេខ្លាញ់ក្នុងបេដងយ៉ាងម៉េចណាឈាមបាញ់ចូលគួក្បាលគ្រប់ដែរទេគឺថាអត់មិនគិតលុយទេក្នុងការប៉និតណាបាទហើយជាវក៏បានមិនជាវក៏បានទេអត់បញ្ហាទេគ្រាន់តែបើយល់ជូនបងប្អូនប្អូនឲ្យបានជ្រីបណាឲ្យបានយល់អំពីហេតុការដែលយើងអាសាជួបអាសាឃើញ ដែលមានសម្ពីតឈាមហ្នឹងគឺថាទុបអត់បានណានៅពេលមនុស្សដែលកើតជំងឺលើឈាមហ្នឹងយូរឆ្នាំទុបឡើងបានហើយបាទនឹងជំរាបជូនប៉ុណ្ណឹងទៅចុះបាទអញ្ចឹងសូមតេតតមកក្រុមហ៊ុន EBC តាមរយៈលេខទូរស័ព្ទនិងអាស័យដ្ឋានណាដែលបាននៅក្នុងមាននៅក្នុង슬라이ហ្នឹងហើយហើយសូមជួយ share video តតគ្នាផងបើបានទស្សនាបានស្ដាប់ហើយបាទអញ្ចឹងសូមអរគុណសូមជំរាបលាជួបគ្នានៅព្រឹត្តិការណ៍បတ်ក្រោយៗទៀតបាទ